ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតកន្លែងនោះលក់ស្ករតាក់បាយមើលទៅពិតជាអ៊ូអរណាស់កន្លែងនោះគឺអ៊ូអរស្ករតាក់បាយឆ្ងាញ់ចូលចិត្តចូលចិត្តហើយក៏បន្តែឆ្នាំតាចាក្រែងតាចាចូលចិត្តអន្សំថ្មីយកមែនទេចូលចិត្តតាអាយឲ្យយើងទៅ2000ដំណឹងសម្រាប់ចាយវាយប៉ុណ្ណោះតើអាចចូលចិត្តបានទេមិនអីទេថ្ងៃនេះតាចាំមកជាមួយខ្ញុំនឹងទិញជូនតាចាស់ចាស់ពិតទេណែយើងជិះល្អអូអាយកំពុងទៅលេងល្បិចស្អីហ៎ក៏និយាយច្រើនមកចាំអញចាប់ចូលទៅយកឬក៏មិនយកទេអូច្បាស់ជាយកច្បាស់ជាយកហើយច្បាស់ជាយកមែនតើកាយជូមើលចុះមើលទៅបែបនេះយ៉ាងមិនដែរគឺมันអត់នោះទេប៉ុន្តែបើប្រៀបតែនឹងរបស់ពីរនៅផ្ទះនោះគឺគ្មានអីខុសគ្នាផងมันខុសគ្នាមែនទេមែនទេណែថៅកែជូមួយនេះគឺថាកំរបានណាមានតែជក់ដែលកំរមានបែបនេះតែប៉ុណ្ណោះទើបសមនឹងនាងដែលមានមុខមាត់និងឋានៈខ្ពង់ខ្ពស់ដូចជាលោកម្ចាស់ជូបើសិនជាចូលចិត្តខ្ញុំមកចោះតម្លៃឲ្យជាពិសេសចុះគឺត្រឹមតែ800ដំឡឹងគេបញ្ចុះតម្លៃឲ្យហើយណែណប់ទៅខាត់លុយទៅទីទៅទីមិនទិញទេហោះចូលវិញឈប់សិនបើសិនជាអ្នកម្ចាស់ចូលចិត្តអញ្ចឹងទទួលទុកទេស្អែកនេះតែទទួលប្រាក់នៅផ្ទះចុះអរគុណហើយអរគុណហើយអរគុណហើយអញ្ជើញមកទៀតលើក្រោយទួយសម្បត្តិបដកថាឯងទៅប្រកែសំដែងល្ខោនដល់ធនៈនេះតាចាស់តាចាស់អញក៏មិនធម្មតាដែរខ្ញុំគ្រាន់តែសំដែងតែតាំងកញ្ជ្រោងកញ្ចាស់ប៉ុណ្ណោះតាកញ្ចាស់ជាកញ្ជ្រោងឯខ្ញុំគឺជាខ្លាអក្រក់ប៉ុណ្ណាក៏អក្រក់មិនស្មើតាកញ្ចាស់ដែរព្រោះតែនាងចំបក់ឯងនឹងជាមនុស្សតកុលជូ800ដំឡឹងអាចទិញរបស់មានតម្លៃបែបនេះមិនស្រួលទេបើសិនជាយើងនិយាយហើយគឺមួយគ្មានពីរក៏ប៉ុន្តែពេលដែលមកចំពោះមុខចៅស្រីអាចហៅថាជាកូនជាមក៏បានមិនទាន់ទៅដល់ទៀមតកុលជូផងឈ្មោះរបស់នាងចំមកឯងលបីទូទាំងផែនដីឡើយនេះប្រតែតែចាស់សហការបានល្អតែប៉ុណ្ណោះបែរពួកយើងទៅវិញល្អជាងមែនលេងតែងហើយលេងតែងហើយខ្លាំងថាតាចាស់នឿយហើយអត់ទេយើងអត់បានផងលុយជន់លោកម្ចាស់ស្លាប់តែផ្ទះឯនេះឆ្លងស្ពានហើយរុះស្ពានចោលអ៊ឹកធ្វើបាបមនុស្សចាស់ហើយចាំពីសុខភាពរបស់លោកតាលោកតាឆាប់ត្រឡប់ទៅសម្រាប់ពេញទៅមើលចុះយើងរឹងមាំណាស់តាចាស់បន្តិចទៀតខ្ញុំនឹងសៀសៀទៅដល់ខ្លួនឯងចាំរកមនុស្សជួយមើលថែលោកតាសៀសៀក្បាច់គុណគេល្អប៉ុណ្ណាដូច្នេះដៃពីរអាចយកឈ្នះដៃ4បានឬមួយលោកតាចង់ឲ្យខ្ញុំដើរតាមមកណាមានតែមនុស្សចង់លុយសម្លាប់ឲ្យទុកចិត្តចោគេរៀបចំផែនការរួចហើយសាកមើលជុំវិញនេះឲ្យទៅគឺសុទ្ធតែជាមនុស្សរបស់យើងទាំងអស់កំលៀត15ចំហ៊ានគឺមានមនុស្សរបស់ត្រកូលជូអញ្ចឹងល្អណាស់អញ្ចឹងមិនបានជួនដំណើរលោកតាត្រឡប់ទៅវិញទេយើងចង់ទៅទិញអីវ៉ាន់យើងនឹងចុះបញ្ជីឲ្យឯងមិនជាមិនសិលល្អទេសម្រាប់តាមនេះចុះណាបញ្ជីរបស់ឯងណាពួកយើងទៅទិញវ៉ាន់ចុះអ្នកនាងត្រូវការទិញមួយទេអ្នកនាងត្រូវការមើលនៅបងឡាននេះចិត្តជប់ណាស់ទៅហើយពួកយើងរកតែសំណាក់មួយសម្រាប់សិនទៅ
នាងទៅរកផ្ទះសំណាក់ហើយខ្ញុំទៅរកមនុស្សបាទតែតែជាមួយគ្នានាងតាមខ្ញុំឆ្លើយថ្ងៃហើយឬមួយនាងមិនជឿជាក់លើខ្ញុំបើចង់ទុកនាងចោលម្នាក់ឯងពេលនេះខ្ញុំទៅបាត់យូរហើយបាទខ្ញុំសន្យានាងទៅហើយឲ្យតែនាងនៅក្បែរខ្ញុំយ៉ាងណាក៏ខ្ញុំមិនលៀបសម្ដេចដែរស្មានមិនអត់សោះថាគេនឹងអ្នកនាងទី4នៅជាមួយគ្នាបែបនេះល្អហើយទោះបីពេលខ្លះមកទៅអ្នកនាងទី4ជាមនុស្សជួយចាត់មើលងារមនុស្សប៉ុន្តែក៏ចាត់ទុកជាស្រីគ្រប់លក្ខនិយាយតែពួកគេទាំងពីរសំគ្នាណាពួកយើងតែសេសៀសេសៀសេសៀខ្ញុំណែណែហេហេសេសៀឃើញហើយណែមនុស្សល្ងងនោះអីអ្នកទាំងពីរប៉ັດជំនាញនេសាទនឹងគ្នាមែនចិត្តនេះច្បាស់ច្បាប់ជាប់នេសាទអេអ្នកនាងសេសៀអ្នកនាងឡានអ្នកនាងឡានមកតិចតិចតែទៅបីជាខ្ញុំរៀបពិធីជប់លៀងជាផ្លូវការប៉ុន្តែមនុស្សនៅស៊ីចៅស្គាល់ខ្ញុំមិនច្រើនទេមុននេះខ្ញុំតែតកិច្ចពីមនុស្សដើម្បីចេញខាងក្រៅដែលលែងអបានសប្បាយចិត្តពួកលោកកំទេចអាចតែជើងខ្ញុំមិនចង់ធ្វើស្វាលេងប៉ាហៀននោះទេអញ្ចឹងនៅនាងឡានសូមអញ្ជើញអើល្អល្អវ៉ាវហេសេសៀអាហារនៅទីនេះគឺឆ្ងាញ់ខ្លាំងណាស់យល់អត់គឺសាក់ហូបបន្តិចតែតបានទីហូបបន្តិចទៅណាគឺឆ្ងាញ់សម្បំណាសេសៀឆាប់មកហូបជាមួយខ្ញុំសិនមកអាយ៉ាកុំរវល់តែឈរនៅត្រង់នោះអីឆាប់មកហូបមកឆាប់ហូបទៅខ្ញុំគាត់ថាអ្នកប្រហូនយាមនៅមុខទ្វារគឺគ្មានអ្នកណាហ៊ានមករករងារថ្ងៃនោះទេបានបានបានចាំខ្ញុំគឺជាអ្នកយាមអីចុះប៉ិតជាល្ងងល្ងងប៉ិតមែនឲ្យទទួលក្របព្រួញក៏ទទួលដែរកុំថាឲ្យទទួលក្របព្រួញចំនួនសំបីតាដឹកនាំកងទ័ពរាប់ពាន់អ្នកក៏បានដែរនៅយកថ្ងៃខែអំណាចរបស់បងប្អូនខ្ញុំទៅប្រាប់គេហើយប្រាប់រួចហើយកុំរវល់ឈរចែកគ្នាអង្គុយពិសារអីសិនទៅមកមកបបតែសិនទៅអរគុណស្នាមញញឹមក្នុងចិត្តកៅភ្នែកស្រទន់មានពលឺដូចជាព្រះអាទិត្យរះពេលរាត្រីពន្លឺផ្កាយភ្លឹបភ្លែនស្រស់ស្អាតពេលវេលាកន្លងទៅស្រស់ស្អាតថ្ងៃនោះនៅក្នុងពិធីខ្ញុំមើលនាងគឺមិនសូវច្បាស់ទេប៉ុន្តែថ្ងៃនេះនៅក្បែរគ្នាគឺច្បាស់មែនទែនមើលយ៉ាងត្រជាក់ភ្នែកនាយស្ដីព្រះផ្ដាស់ហើយលោកខណោះបើសិនជាកំណាប់របស់ខ្ញុំព្រះផ្ដាស់អញ្ចឹងសាឡបងជាមួយខ្ញុំទៅជួឲ្យអណិតបណ្ឌិតពោពេញទៅដល់ចំណេះដឹងរៀនសូត្រច្រើនឆ្នាំបានត្រឹមតែនិយាយចំណាយសង្គ្រាមច្បាំងនៅចំពោះមុខដឹងតែផឹកស្រាសូត្រកំណាប់អេស៊ីស៊ីកំណាប់របស់គេនោះមានន័យថាម៉េចទៅគ្រាន់តែពួកគេទាំងពីរស្ដាប់ឲ្យទឹកមុខក៏ប្រែប្រួលកំណាប់មួយនេះមានន័យលាក់បំពួនប្រាប់ថាពួកគេទាំងពីររៀនសូត្រគ្មានន័យគឺរស់នៅនំធនផែនដីមានតែអ្នកក្លាហានខ្លាំងខ្លាណាមួយភាគខាងជើងមានចោលឆ្លៀនពៀនរៀងរាល់ឆ្នាំការដែលគេនិយាយបែបនេះទោះបីយ៉ាងណាពួកគេទាំងពីរប្រៀបនឹងអ្នកប្រុសខាងនោះមិនបានមើលតែធ្វើមករបស់ប្រុសម្នាក់នោះដូចជាការសាហាវដល់ហើយជើងហ្វួយឆាប់ទៅឆាប់ទៅនៅធ្វើស្អីទៀតអ្នកនាងខាងនោះនិយាយស្ដីញុះញង់អាចនឹងមានកលដើមរស់អ្នកនាងអ្នកនាងប្រយ័ត្នផងណាបាន
នៅក្នុងបន្ទប់ថាជាអ្នកណាទៅអូអូស៊ីស៊ីអញតែមើលបន្តិចទៅទុកចិត្តចោលខ្ញុំនៅទីនេះខ្ញុំមិនទៅណានោះទេចាញ៉ាក់ឡើងទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតបងសៃសិសៀអញចេះណាសូមទោសដល់ខ្ញុំបាននិយាយពីឋានៈបានក៏ប៉ុន្តែពួកខ្ញុំដើរបីការពារសុវត្ថិភាពនៅនាងឡានគ្នារបស់ខ្ញុំបានដាក់សញ្ញាសម្គាល់រួចទៅហើយសូមអញ្ជើញចុះចុះចុះព្រមចុះព្រមចុះចុះចុះព្រមចុះនៅនាងឡានត្រូវគេចាប់ហើយមិនដឹងថាអ្នកចាប់ទៅរត់ទៅណាទេអញ្ចឹងធ្វើយ៉ាងម៉េចទៅចុះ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 ខ្វងដឹងទេហេតុអីបានជាខ្ញុំចាប់នៅនាងជូមកមិនដឹងទេតកូលជូមិនព្រមឲ្យចៅស្រីរៀបការអ្នកនៅខាងក្រៅឃ្លាប់មើលនាងច្មោកនេះខ្លាំងណាស់ដូច្នេះដើម្បីចងភ្ជាប់សាច់ឈាមជាមួយតកូលជូយើងចាំបាច់ត្រូវទៅចាប់នាងច្មោកនេះរួចផ្សព្វផ្សាយពីចចាមបារម្ភគេគេចខ្លួនជាមួយនឹងយើងចាំមើលតកូលជូព្រមប្រកុលចៅស្រីយើងទេអេសំសួននាងតិចពេលនេះនាងតូចនោះយ៉ាងម៉េចដែរហេភ្ញាក់ពីដេកហើយណាអគឺអ្នកនាងជួលមិនតាន់ភ្ញាក់ទេគ្រូអន់មែនទេជួយនិយាយជាមួយនាងណាទៅមើលនាងតូចល្អជាងសំលៀកបំពាក់នៅក្រុមញ៉ាំហើយមែនទេអញចេះណាយប់មិញអញចាប់យើងមកទីនេះមែនទេនាងដូចយល់សពមែនទេខ្ញុំគឺជាអ្នកបម្រើនៅនាងយប់មិញមានគេមកប្រាប់ថាឲ្យជួយបម្រើនៅនាងឲ្យបានល្អទៅចំណែកឯដំណឹងចាប់ខ្លួននៅនាងនោះគឺខ្ញុំបានមិនដឹងទេបម្រើខ្ញុំហ៎យប់មិញអញធ្វើស្អីខ្ញុំយប់មិញអញបានធ្វើស្អីខ្លះតើដល់នាងក៏ប្រើរបស់នោះអីប្រើរបស់នោះគឺអាចមានរបួសបានបើសិនជាដល់នាងពេញចិត្តនោះគឺគួរតែប្រើរបស់នេះព្រីហើយមែនទេយប់មិញនេះពួកយើងទៅពីនេះក្រែងដល់នាងចូលចិត្តបែបនេះដល់នាងចូលចិត្តអីខ្ញុំបំពេញបំណងបានតើឈួតណាស់នាងចង់ទៅណា
ទឹកក្តៅត្រៀមរួចហើយក្រែងចង់ងូតទឹកក្តៅជាមួយនឹងខ្ញុំហ៎និយាយស្ដីអីនិយាយស្ដីអីនិយាយស្ដីឈុតឡាប់អញកំចល់មកអញគឺជាមនុស្សអាក្រក់តែនាងកើតស្អីទៅបាននាងមិនមានក្តីសុខលោកម្ចាស់ច្បាស់ជាវាយខ្ញុំស្លាប់តែបានទេបានឈប់លេងបើមិនបំផ្លាញរបស់របងឬក៏ចង់សម្លាប់មនុស្សនាងពិតជាមានចិត្តឆេវឆាវដល់ហើយគ្រូប៉ែទេវតាហេតុអីលោកចាំមកធ្វើបែបនេះគឺគ្មានអ្វីឡើយគឺគ្រាន់តែស្ដីទីភរិយារបស់ខ្ញុំគឺគ្រាន់តែលេងសើចប៉ុណ្ណឹងស្ដីទីភរិយាអីតើនិយាយស្ដីផ្ដេសផ្ដាសតើកាជូមិនបានប្រាប់ទេមែនទេនាងមានគូតដឹងរួចទៅហើយចាំពីអីតកូលជូនឹងមនុស្សអាកំបាំងគឺធ្លាប់ធ្វើកិច្ចសន្យាជាមួយគ្នានោះគឺជាមនុស្សអាកំបាំងត្រកោជួយចម្ពាក់បំណុលគឺជាប្រាក់របស់លោកមែនទេមិនមែនទេលោកតាប្រាប់ថាមនុស្សអាកំបាំងអាយុច្រើនជាងគាត់ទៅទៀតមនុស្សម្នាក់នោះជាចិត្តារបស់ខ្ញុំក្រៅពីតកូលជូខុសពាក្យសម្ដីហើយគាត់ក៏មានការឈឺចាប់ណាស់ដែរទើបគាត់លែងចង់រៀបការជាមួយកូនស្រីតកូលជូដូច្នេះពេលនេះទើបអ្នកភ្ជាប់ពាក្យគឺជាខ្ញុំនេះហើយក្បាច់កូនរបស់លោកអាចកំបាំងដល់ថ្នាក់នេះសៀសៀគ្មានផ្លូវអាចចាប់ខ្លួនលោកបានទេប៉ុន្តែលោកមានចេតនាឲ្យនាងចាប់ខ្លួនមកមុនពេលដែលខ្ញុំទទួលថ្នាំពឹសស៊ីចៅមិនធ្លាប់មានគ្រូពេទ្យទេវតាពីមុនមកនោះឡើយគ្រាន់តែខ្ញុំត្រូវពឹសលោកស្រាប់តែមកហាញខ្លួនលោកនឹងពីថ្នាក់ខ្ញុំតាំងពីដំបូងទាំងនេះគឺសត្វតាជាល្បិចរបស់លោកមែនទេឆ្លាតសំហើយធ្វើស្ដីទីភរិយាខ្ញុំដំបូងលោកតាប្រាប់ឲ្យខ្ញុំមកជួយមនុស្សព្រោះគាត់ចង់ឲ្យខ្ញុំមើលមុខភរិយាដែលខ្ញុំមិនទាន់ស្គាល់មុខប៉ុន្តែស្មានមិនដល់សោះឡើយថានាងត្រូវចិត្តខ្ញុំដល់ថ្នាក់នេះខ្ញុំសូមផ្ដល់យោបល់ពីឆ្នាំទីរៀបការជាមួយខ្ញុំទៅផៃប្រាក់នេះចម្ពាក់គ្រួសារលោកខ្ញុំច្បាស់ជាសង់ឲ្យអស់ប្រាក់មួយចាក់មួយសែនត្រកោរបស់លោកចម្ពាក់ជីវិតពីរពូទី9នឹងម្ដាយរបស់ខ្ញុំបែរជានៅមានមុខមាត់មកចូលស្ដីតឹងខ្ញុំទៀតនេះយល់សពទៅបើលោកហ៊ានចូលស្ដីតឹងទៀតខ្ញុំនឹងយកប្រាក់សង្កត់លោកឲ្យស្លាប់ហ៊ានភ្នាល់ជាមួយនឹងខ្ញុំទេខ្ញុំហ៊ានថាពីឆ្នាំទៀតនាងច្បាស់ជារកប្រាក់សងមិនគ្រប់សរសេរពាក្យសន្យាកដាស់ជក់ខ្មៅសរសេរបានច្បាស់បើសិនជានាងចង់កិច្ចការខ្ញុំនឹងប្តឹងទៅសាលាស្រុកភ្លាមភ្នាល់ក៏ភ្នាល់តែលោកតាតែបញ្ជូនខ្ញុំទៅវិញពីឆ្នាំទៀតខ្ញុំនឹងសងកំណត់ដូចជាពាក្យអីអោះកុំប្រញាប់អីពី3ថ្ងៃទៀតខ្ញុំនឹងបញ្ជូននាងត្រឡប់ទៅវិញនាងកុំយកការស្លាប់របស់ជូហួននិងជូហ្វៃមកទម្លាក់លើក្បាលខ្ញុំអីសោះដបងគ្រូសាស្ត្ររបស់នាងគឺជាអ្នកធ្វើខុសពាក្យសន្យាការដបាត់បងកូនពីរនាក់គឺប្រតិកម្មពីហើយជូជូត្រកោជូគឺជាទីយាតម្នាក់គត់ខ្ញុំចង់ឃើញថាពី3ឆ្នាំទៀតសងប្រាក់មិនបាននោះចាំមើលត្រកោជូនាំចៅស្រីរត់ទៅយ៉ាងម៉េចមិនសឹងខ្ញុំរត់ពលលោកសំណាក់ខ្ញុំតែម៉ែរបស់ខ្ញុំមិនព្រមរៀបការជាមួយតារបស់លោកអញ្ចឹងតែយ៉ាងម៉េចទៅធ្វើកោះសន្យាស្អីពួកខ្ញុំត្រកោជួមិនមែនមិនសងប្រាក់ឯណាប៉ុន្តែមកពីពួកលោកមិនព្រមឲ្យពួកខ្ញុំសងប្រាក់ពួកលោកជាខិតតកសម្រាប់ទាំងគ្រួសារនាងជេរខ្ញុំយ៉ាងម៉េច
សក់របស់ខ្ញុំក៏មិនជ្រុះមួយសរសៃដែរប៉ុន្តែបើហ៊ានប្រើកម្លាំងបាយទៀតនោះគឺមានតែជន់ឈ្លីនាងតែប៉ុណ្ណោះគិតថានាងរឹងរូសដូចជាគល់ឈើអញ្ចឹងក៏ប៉ុន្តែមើលតាមចរិតរបស់នាងត្រូវចិត្តមែនទែនបើសិនជាខ្ញុំជានាងវិញខ្ញុំនឹងស្ងប់ស្ងាត់មួយផ្លែតមិនដូច្នេះជាតិនេះគឺខ្ញុំមិនបញ្ជូននាងត្រឡប់ទៅតកូលជូវិញឡើយហើយជាតិនេះតកូលជូរបស់នាងក៏រកនាងមិនឃើញដែរអ្នកតាំងចិត្តបញ្ជូនខ្ញុំទៅវិញនៅពេលណានៅស្ងាត់ពី3ថ្ងៃខ្ញុំនឹងបញ្ជូននាងត្រឡប់ទៅវិញហេតុអីខ្ញុំត្រូវនៅជាមួយលោកព្រោះត្រូវឲ្យខ្ញុំពេញចិត្តនោះអីបាននៅនិយាយត្រូវខ្ញុំគួរតើនៅឯបានស្ងប់ស្ងាត់មួយផ្លែតសង្ឃឹមថាលោកនឹងរក្សាពីសម្ដីត្រូវតែបែបនេះនាងតូចរឿងចាស់ចំនួនមុនពួកយើងមិនអាចជំទាស់បានទេអ្វីដែលពួកយើងគិតពេលនេះគឺដើម្បីត្រកោជូនាងត្រូវនៅជាមួយនឹងខ្ញុំបើមិនចង់ឲ្យខ្ញុំទៅទាបំណុលទេនោះនៅត្រកោជូនៅពេលនេះទៅមិនដូច្នេះទេណាត្រៀមរបស់របរសម្រាប់នៅនាងជូផុនទៅហូបឆ្អែតឲ្យគេសម្រាប់ឲ្យបានស្រួលទៅកុំឲ្យនរណាទៅរំខានអីសុំជិះមកតាមខ្ញុំចាំមិនហើយមើលតើពួកគេចុះទូកទៅហើយពួកយើងប្រហែលជាតាមគេលែងទាន់ហើយមិនចាក់តូចឲ្យអ្នកនាងឆាប់សម្រាប់ទេថ្ងៃស្អែកនេះនឹងមកមើលអ្នកនាងម្ដងទៀតមែនហើយម្ចាស់ទៅរបស់នាងប្រាប់ថាស្អែកនេះនំយើងទៅដាស់លេងនៅកន្លែងណាដែរទេម្ចាស់ទៅមិនបានប្រាប់ទេអញ្ចឹងទីនេះមានអ្វីគួរឲ្យលេងសប្បាយខ្លះទេលេងសប្បាយមែនទេគឺចាស់ទូកពេលយាមគឺទៅដាស់ល្អាងភ្នំមួយលើថាទេសភាពទីនោះស្រស់ស្អាតខ្លាំងណាស់ហឹមមែនហើយមិនចឹងនាងឆាប់សម្រាប់តែខ្ញុំសុំលាសិនហើយដល់ឡើងភ្នំមួយអញ្ចឹងមានន័យថានៅទីនេះនៅឆ្ងាយពីស៊ីចៃសៀសៀរកខ្ញុំឃើញដែរទេអញ្ចឹងណាទស្សនារឿងភេទថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែ KPPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត